ខ្ញុំឯងមានត្រាតែគណៈបានហើយទី1គឺឧបាសិកាអំឡងព្រមតាកូនចៅណាមិនមើលរៀលបាសំមកឧបាសិកាតាកោប្រកូនចៅ5000រៀលឧបាសិការុនដងព្រមរកតាកោចៅមិនមើលរៀលឧបាសិកាបាត់ទេព្រមតាកោមិនមើលរៀលឧបាសិកាមកពីឡោកពីលី5000រៀលឧបាសិការុនផងព្រមតាកោមិនមើលរៀលខ្ញុំបានធ្វើហើយតែបានហើយខ្ញុំ
Mấy cái dây mà phát ngoại đây.